สุขสันต์ในต่างออกนี้ខ្ញុំបាទសុធិនស្វាគមន៍ជាថ្មីមកកាន់ Channel YouTube ប្រាប់ចំចំហើយនេះគឺជាទូរស័ព្ទដៃស៊េរីថ្មីរបស់ក្រុមហ៊ុន Xiaomi គឺ Redmi Note 11ដែលជាទូរស័ព្ទដៃកម្រិតកណ្ដាលដែលអាចបំពេញតម្រូវការងារទូទៅបានយ៉ាងល្អអញ្ចឹងចង់ដឹងថាវាមានលក្ខណៈពិសេសនឹងការផ្លាស់ប្ដូរពេលខ្លះពីស៊េរីមុនទៅមើលជាមួយខ្ញុំទាំងអស់គ្នាRedmi Note 11បានរចនាឡើងជាមួយនឹងរូបរាងថ្មីដែលមានរាងជ្រុងហើយស្ដើងផ្នែកខាងក្រោយគឺយើងឃើញមានកាមេរ៉ាចំនួន4គ្រាប់ហើយជាមួយនឹងអក្សរ Redmi ហើយវាបានធ្វើឡើងពីជ័រគ្រើមដែលយើងងាយស្រួលចាប់កាន់ហើយវាមិនងាយប្រឡាក់ស្នាមរៀមដៃដូចមុនទេផ្នែកខាងឆ្វេងគឺយើងឃើញមានរុនសម្រាប់ដាក់ SIM យើងអាចប្រើប្រាស់ SIM card បាន2ហើយយើងអាចបន្ថែម memory card ខាងក្រៅបានផងដែរហើយផ្នែកខាងស្ដាំមានប៊ូតុងសំឡេងជាមួយនឹងប៊ូតុង power ហើយខាងលើយើងឃើញមានរុនដតកាស 3.5 mm មួយជាមួយនឹង speaker មួយគ្រាប់ហើយជាមួយនឹង IR blaster ផ្នែកខាងក្រោមគឺមានរុនសាកថ្ម USB ប្រភេទ C ហើយនឹង speaker ចំនួន1គ្រាប់ផងដែរទៅលើកម្លាំងថ្ម Redmi Note 11មានថ្មទំហំ 5000 mAh ដែលយើងអាចសាកថ្មល្បឿនលឿនបាន 33 វ៉ាត់អេក្រង់ខាងមុខមានទំហំ 6.43 អ៊ីងដែលមានកម្រិតបង្ហាញ Full HD+ AMOLED display ដែលមាន refresh rate 90Hzទូរស័ព្ទ Redmi Note 11ដំណើរការដោយ Snapdragon 680បើនិយាយពីកាមេរ៉ាគឺមានចំនួន4គ្រាប់ Main camera មានទំហំ50 megapixel ដែលមានកម្រិត aperture 1.8 Ultra wide angle camera មានទំហំ8 megapixel ដែលមានកម្រិត aperture 2.2 Macro camera មានទំហំ2 megapixel កម្រិត aperture 2.4 ហើយជាមួយនឹង depth sensor 2 megapixel កម្រិត aperture 2.4 កាមេរ៉ាផ្នែកខាងមុខគឺជាប្រភេទ lens ទម្លុះអេក្រង់ដែលមានទំហំ13 megapixel ហើយជាមួយនឹងកម្រិត aperture 2.4 ដូចគ្នាទាំងអស់នេះគឺជាអ្វីដែលយើងទទួលបានពីទូរស័ព្ទដៃ Redmi Note 11ដែលជាទូរស័ព្ទដៃកម្រិតកណ្ដាលដែលមានតម្លៃក្រោម$200ហើយវាអាចបំពេញទៅលើការងារប្រចាំថ្ងៃរបស់យើងបានយ៉ាងល្អជាពិសេសគឺសម្រាប់អ្នកប្រើប្រាស់ទៅលើការងារការសិក្សាការស្រាវជ្រាវផ្សេងៗគឺពិតជាល្អមែនទែនដោយសារទូរស័ព្ទដៃនេះគឺមានថ្មទំហំធំហើយអេក្រង់ល្អជាបូករួមជាមួយនឹងការរចនារូបរាងយ៉ាងស្រស់ស្អាតទាន់សម័យហើយនឹងកាមេរ៉ាទំហំ50 megapixel អញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត